ចាំហើយបងខាង Power Sound ទៅថាឃើញយកមិនគឺខ្ញុំអត់សាច់តែម្ដង Power Sound ចាខាងអ្នក Hip Chat ខាងបង Power Sound អូខេឆាកយើងស្តង់ដាដោយសាក់ដោយឆាករបស់ស្រាបៀដូចគ្នានិយាយទៅស្រឡាញ់តែ logo ឯងផុសហ្មងចាខ្ញុំស្មានថាអ្នកទឹកញោអន់ជាងស្រាបៀហើយហើយ logo សម័យនេះហើយងបៃទៅមើលណែដបញោច្រើនជាងដបស្រាណែនៅផ្ទះព្រឹត្តមាត់ ABC ចាអរគុណអរគុណសូមអបធម្មណែចាអបធម្មទៅដល់ Madphone ចាMadphone super បដូលុយបដូបានកាន់តែច្រើនជាងមុនចាឥឡូវនេះលុយ1ដុល្លារអាចបដូបានរហូតដល់តែ150ដុល្លារដែលមានប្រហែលជា3000នាទីឬទៅនៅអ៊ីនធឺណិត6000មេហ្គាបៃតដែលមានសុពលភាពរហូតដល់តែរយៈពេល7ថ្ងៃដើម្បីបដូលុយចាសូមចុចផ្កាយ62 36ផ្កាយ100ត្រង់ជ្រុះដូចជាបញ្ជូនចាសម្រាប់ព័ត៌មានបន្ថែមសូមហៅទៅកាន់លេខ1777ចាម៉ាត់ហ្វូនកាន់តែជិតស្និទ្ធចាអរគុណលោកគ្រូតាអរគុណអរគុណអូលោកគ្រូបន្តមួយសិនដល់ ABC កម្ពុជា107ចាប់ប្រាក់ FM2 ប្រិមត្តគាត់ធ្វើដំណើរកាត់តាមផ្សារទូបរោបងឥឡូវគាត់ថាស្ទះខ្លាំងមែនតើរួចនិយាយថាតៃឡង់ក្រុងហ្នឹងគឺខូចនៅកណ្ដាលផ្លូវតែម្ដងចាហ្នឹងហើយស្ទះផ្លូវចាស្ទះផ្លូវនៅផ្លូវវិញស្រេងទូបរោគេខ្វះពេលស្ទះលោកមកខូចអីមកតាំងផឹកមិញគេលោគេធ្វើការផឹកមិញម៉ោង5កន្លះម៉ោងហ្នឹងគឺឡើងណែនប៉េះហ្មងចាពួកឡានហ្នឹងខូចមកដល់ពេលវេលាដល់អរគុណដល់កូនកូនទាំងឡាយដែលចុះឈ្មោះចូលមកដើម្បីនាំគ្នាប្រកួតបវរកញ្ញាសង្ក្រានរបស់យើងឆ្នាំដំបូងនៅក្នុងយុគសបោសបាចាហើយអាកូនពួកគេកូនហ្នឹងក៏ធ្លាក់មករកអាពាក់ម្ដងក៏រងកូនពាក់ម្ដងអង្គុយទៅកដោអូកដោហត់មុខជើងហ្នឹងឯងការចំនួនហ្នឹងចាអីក្នុងលុយអីចាតែឥឡូវនេះជិះបတ်ទេបတ်ទេលោកឯងចាចាមើលមើលអញ្ចឹងកដោហត់មុខជើងមួយខាងហ្នឹងឯងកដោអីអញ្ចឹងគូតក៏ធ្វើឲ្យអ្នកឃើញថាដោយសារពួកគេកងដែលទៅ take over ទៅ occupy ទៅរឹបយកកន្លែងហ្នឹងមកដល់សប្តាហ៍នេះវាទីមកដល់សប្តាហ៍នេះវាកន្លែងហ្នឹងសិតតែខ្មែរខ្មែរតែច្រើនតើចង់ប្រាប់កន្លែងហ្នឹងគឺខ្មែរថាវហ្មងណាខ្មែរថាវនៅបតូណាមហ្នឹងតែម្ដងចៃបងនិយាយអំពីនេះហ្នឹងនៅបាងកកហ្មងហ្នឹងហ្នឹងឯងបើយកស្គាល់និយាយរឿងនៅបំណងផារកហ្នឹងផារកបតូណាមបៃយកអាគីដែលខ្ពស់ជាងផុតទៅបតូណាមហ្មងនោះតែជាថៃហើយយើងមិនខំផងធ្វើនិយាយថៃធ្វើដូចជិតថៃហ្នឹងហើយអង់គ្លេសបលំធ្វើប្រមាថប្រមាថមានណាគេថាអូខេមែននិយាយខ្មែរហ្មងអូខេនេះគេខ្លះទៅជាខ្មែរថាវនៅកណ្ដាលទីក្រុងបាងកកទៅហើយអឺចង់និយាយអំពីនារីខ្មែរយុគអ្នកនាងឌីសូវេតមកដល់យុគនេះយុគក្រោយឡើងគឺនារីខ្មែរធ្លាក់ដណ្ដាបខ្លាំងណាស់ដោយសារកម្លាំងរបស់បរោះដែលជិះជាន់ចា៎ចា៎នារីខ្មែរហើយក៏ថ្ងៃមួយថ្ងៃទៀតគឺថ្ងៃទី8គឺថ្ងៃសិទ្ធិនារីអន្តរជាតិការប្រកួតបបកញ្ញាសង្ក្រានជើងនេះគឺមានចេតនាមួយដែលសំខាន់បំផុតនឹងគឺការពៀសិទ្ធិនារីហើយអ្នកដែលចូលប្រកួតបបកញ្ញានឹងគឺចូលមកសម្ដែងតួថាខ្លួនឯងជាគំរូក្នុងការការពៀសិទ្ធិនារីចា៎ខ្លួនឯងនឹងមិនប្រមឲ្យបរោះជីជាន់តទៅទៀតទេខ្លួនឯងនឹងខ្លាចទៅជាម្ដាយរបស់បរោះរបស់កូនរបស់បរោះនឹងចេតនាដែលចង់ឲ្យស្ត្រីខ្មែរយើងពឹងទ្រូងព្រោះយើងធ្វើការធំធំបានដូចបរោះដូចគ្នាឥឡូវក្រសួងធំធំអីសិតតាខាងស្ត្រីមើលអាបាខេតអីឥឡូវឡើងស្ត្រីទាំងអស់គឺមានកំណត់ចឹងមកតាំងពីដើមមកអញ្ចឹងមកដូចចែធ្លាប់និយាយប្រាប់ថាប្រពន្ធចែនៅអាមេរិកទៀបហើយបើកឡានអាកង់10អាកង់10វែងវែងគឺប្រាប់ឲ្យគាត់បើកអាហ្នឹងឲ្យគាត់បើកអាហ្នឹងចាព្រោះនៅអាមេរិកចែមានអាក្រុមហ៊ុនដែលដឹងជូនរើផ្ទះអូហើយដល់ហើយយកប្រពន្ធដល់បើកអាហ្នឹងគឺមនុស្សមើលអត់ឃើញអ្នកអើមើលឃើញតោះពីទីពេកគេថាឲ្យពួកគាត់ប៉លេដេញពីក្រោយស្មារតីឡានរត់ដល់អត់មានតកងទៅមើលតកងណាស់ឃើញក្នុងហូលីវូដស្ត្រីខ្មែរធ្វើឲ្យបានសពគ្រប់យ៉ាងយើងមកប្រកួតបបោកញ្ញាយើងមិនមែនស្លៀកពាក់សិក្សីដើម្បីឲ្យពួក
កាប់ពើពួកខ្លាមើលដោយការប្រកួត Miss Universe ជាដាច់ខាតមែនចាមែនសេមីគ្នាអត់មានទេកូនកូនអត់មានទេកុំបារម្ភអត់មានរឿងហ្នឹងគឺយើងស្លៀកពាក់របៀបបុរាណបុរាណស្លៀកពាក់របៀបធម្មតាធម្មតាយើងមានអីដែលវាអត់ដោយការប្រកួតរបស់អស់លោកដែលធ្វើកន្លងមកចាំទុកថាអ្វីដែល ABC ធ្វើគឺអត់មានពីណាដូចហើយអត់ដូចពីណាអីដែលផ្លែគឺ ABC ចាមានដូចវិញ្ញាសាសម្រាប់ថ្ងៃទី8មិនិនាអ្នកដែលយើងប្រមូលប្រិមត្តទៅខាងរមណីយដ្ឋានក្រីរំចាដើម្បីទៅមើលបបកញ្ញាជីសេះជីសេះចាគេពាក់កៅជីសេះហ្មងដូចគេដឹងលេចាហ្នឹងគឺជីសេះក៏បានបើកកប៉ាល់ហោះក៏បានក៏បានចាអាបើកអីវិញហ្នឹងគឺស្រីអ្នកបើកកប៉ាល់ហោះ Captain ណាបើកកប៉ាល់ហោះអូយឡើយមែនស្រីបើកកប៉ាល់ហោះស្រីជាអ្នកចវាយខេត្តស្រីជារដ្ឋមន្ត្រីស្រីជារដ្ឋលេខាស្រីជាអីជាច្រើនពីពួកគេធ្វើការបានល្អជាងគេនឹងជាងគេមកចត់គេអត់ដាផឹកស្រាហើយគេបកកែគេគេមានមនុស្សសេចក្ដីតាច្រើនទៀតអត់ធ្មត់ជាងមនុស្សប្រុសហ្នឹងអញ្ចឹងស្រីទេតាដែលធំមិនមែនប្រុសទេដែលធំនេះគឺការប្រកួតបបកញ្ញាមិនមែនប្រកួតរបៀបកញ្ញាបបកញ្ញាសិលាពាក់ឃើញអាចវ៉ាមវ៉ាមនឹងអួតដើម្បីឲ្យប្រុសគេមើលហើយឲ្យគេបោះឆ្នោតហើយមែនទេកូនការមករួមជាមួយនឹង ABC គឺការសាងភាពជាស្ត្រីខ្មែរសាងភាពជាសិទ្ធិរបស់នារីខ្មែរហើយឲ្យដឹងថានារីខ្មែរជួយឯខ្លះដោយកម្មការនីរោចាក់ជួយឯខ្លះសុខខ្មែរយើងលោកដល់សម្ដេចហ៊ុនសែនក៏យកចិត្តនារីខ្មែរយកចិត្តអ្នកកម្មការនីខ្មែររាល់ថ្ងៃដោយសារដឹងបុណ្យគុណរបស់នារីខ្មែរដែលសាងប្រទេសជាតិរបស់យើងឲ្យវារលីងចម្រើនដល់ឋានហ្នឹងដូចគេដែរមហាសង្គ្រាម ABC បបកញ្ញា ABC នឹងយកខ្លួនចេញមកហើយនឹងធ្វើជាគំរូរបស់ស្ត្រីខ្មែរទូទៅទាំងអស់ទូទាំងប្រទេសនិងទូទាំងពិភពលោកថាយើងនឹងការពារសិទ្ធិរបស់នារីចា៎ចា៎ហើយខ្ញុំសូមសម្រាប់ឆ្លងមកចាថ្ងៃហីនៅក្នុងកម្មវិធីភូមិ ABC របស់យើងគឺអរគុណតាបាតានផងចាភូមិ ABC បាតាន Signature ចាយើងសូមសម្រាប់ឆ្លងមកនៅក្នុងសានីវិទ្យុអន្តរកម្មពិសេស 107.5 FM ចាព្រមមនស្ស ABC របស់យើងទាំងអស់ដែលត្រូវការនៅក្នុងក្របខ័ណ្ឌប៉ុនសេគីរបស់ ABC អាចតតមកនៅទូរស័ព្ទលេខ09320500 09320500ឬខល Center 070200300និងចេះរត់ទៅនៅក្នុង23តារាទាំងអស់ដែលនៅជិតផ្ទះរបស់លោកអ្នកនិងផ្ញើមក23តារាមុខនៅវិទ្យុ ABC សូមសម្ដួលតិចសិនព្រោះមុនហ្នឹងគឺមានព្រមមនស្សរបស់យើងម្នាក់ក៏តតមកគាត់ថាគាត់នៅស្រុកខ្មែរហើយគាត់មានបងថ្លៃបងថ្លៃហ្នឹងមនុស្សស្រីណានៅខាងចក្រភពអង់គ្លេសបានមកស្រឡាញ់ប្អូនគាត់ចាឲ្យប្អូនគាត់ប្រុសហ្នឹងហើយនិយាយទៅគឺខាងគាត់ថាមានអ្នកនៅអង់គ្លេសជាប្អូនថ្លៃគាត់ហ្នឹងចង់ផ្ញើលុយមកឲ្យគាត់ហ្នឹងគឺ2លានដុល្លារចាហើយសួរថាផ្ញើអីគាត់ថានៅណោះគេឈឺគេអីចឹងណាហើយគេអត់ផ្ញើលុយមកមុនព្រោះគេចាំមកនៅណាចាហើយគាត់ថាគេផ្ញើមកហ្នឹងគឺផ្ញើមកតាមធនាគារធនាគារគេអត់ទទួលទេហើយដល់ពេលគាត់ហើយគាត់ថាគេផ្ញើកាត់គូទៅគឺផ្ញើមកតាមទូតប៉ុន្តែទូតហ្នឹងឲ្យគាត់ទៅដកនៅគេថាក្រុមហ៊ុន Netvest ចាហើយគាត់ថា Netvest ហ្នឹងនៅណាឲ្យលោកគ្រូជួយប្រាប់គាត់ផងជឿខ្ញុំអត់ជឿញីមែនអត់តែលោកគ្រូពួកឆាន់នេះអីដូចសិក្ខាចាំករណីបងស្រីនោះក៏តាក់តងមកគាត់ថាប្តីរបស់គាត់ហ្នឹងចង់ផ្ញើលុយឲ្យគាត់ប្រហែល10000ដុល្លារអីអញ្ចឹងណាលោកគ្រូតែថាផ្ញើនៅតាមធនាគារហ្នឹងគេអត់ទទួលទេផ្ញើតាមក្រុមហ៊ុនតែក៏មិនបានបញ្ជាក់ថាក្រុមហ៊ុនឈ្មោះអីដែរដល់ពេលយើងស្ដាប់គាត់យូរៗទៅមានអារម្មណ៍ថាយើងដាក់សៃជឿទឹកចិត្តគាត់ដល់ពេលសួរទៅថាប្តីមកឯងបានហេតុការណ៍បានអីអត់ខាងស្គាល់គ្នាតាមទូរស័ព្ទហើយគេនៅស្រុកគេនៅអីអញ្ចឹងណាគេចង់ផ្ញើលុយឲ្យតែឥឡូវហ្នឹងគេឲ្យបង់ពន្ធប៉ុណ្នេះប៉ុណ្នេះទើបបើកលុយបានអីអញ្ចឹងទៅហ្នឹងហើយខ្លាចថាគាត់នេះស្គរសង្អីស្គរកណីអញ្ចឹងចាមក20ឆ្នាំមុនម៉ែតែលុយយីហ្នឹងទៅមកប្រើនៅស្រុកខ្មែរថ្ងៃហ្នឹងអីដូចយឺនម៉ែហីតែសុំទោសណា ABC ដឹងមុនហើយណាចង់ប្រើផ្ញើមកប្រហែលកោតលៀនក៏ធនាគារគេធ្វើការនឹងបានដែរចាខ្ញុំមិនជឿថាគេមិនទទួលអីអញ្ចឹងចឹងទេអត់ទទួលលើត្រាតលុយហ្នឹងមិនមែនលុយស្របច្បាប់បែរលុយហ្នឹងហើយបើសិនណាជាលុយវាមិនស្របច្បាប់អានឹងក៏មានលុយដល់រាប់លានដុល្លារដឹងថាធ្វើមិនដើម្បីមកដល់ខ្មែរឲ្យគេចា
ខ្ញុំជឿវាអត់មានហេតុការអញ្ចឹងងាយនិយាយកាលឡើងទេណាលុយ2លានដុល្លារមែនតិចណា2លានណាខោណាក្រុមហ៊ុនអីអញ្ចឹងនឹងក្រុមហ៊ុនស្អីផងមិនអញ្ចឹងដែរលឺហងនៅខ្មែរអឺបងប្អូនកុំឲ្យគេបោកណាបើតែបើបងប្អូនមិនជឿក៏ធ្វើទៅបើចង់ធ្វើបើចង់សាក់ប៉ុន្តែបើគេឲ្យបងលុយកុំបងលុយតែប៉ុណ្ណឹងចាមកសេនអត់បងផងយើងប្រាប់ថាបើគេទាលុយ10000ឲ្យយើងបងពុនបងនេះបងនោះថាឲ្យកាត់ក្នុងហ្នឹងប្រាប់ថាលុយមកដល់សិនឲ្យ20000ចាឲ្យដល់20000ឲ្យលុយមកដល់សិនដល់ដៃយក20000ទៅហ្មងចាំផែនម៉ាណែងាប់ចាយ៉ាងបាន10000យ៉ាងបាន20000អត់ងាយងាយអត់អីបាយណាលើគោកអានឹងគេប្រើស្នៀតនឹងមកយូរហើយនៅស្រុកគេ20ឆ្នាំមុននិយាយទៅបាក់ដែរបើយើងមិនចង់បានរបស់គេយើងក៏មិនបាត់បង់ថតស្បែកខ្លួនឯងណាចាតែលោភគឺបាត់បង់ខ្លួនឯងគ្មានអ្វីដែលបានមកងាយងាយសុំនឹងប្រិមិត្តមកសុំខមមិនប្រិមិត្តស្ដាប់បើយើងនិយាយមកមិនមិនស៊ីនតែនិយាយរឿងមិនហ្នឹងក៏ប្រហែលថាអត់ជឿទេរឿងមិនហ្នឹងរឿងអីគេរឿងដែលថាមិនកាប់ញ៉ាលុយញ៉ៃមកនេះក៏ថាអត់ជឿទេហើយនឹងពីខាងបងវុនធូនគាត់សេះហេឡូមក ABC ចាបងសវណ្ណនីកាសុតចាហេឡូអលធីម ABC ចាឲ្យបងទីកូនេះគាត់ដាក់រូបបេះដូងមេដៃគេដាក់រូបទង់ជាតិខ្មែរចា៎ដល់គ្រូខ្ញុំសុំចូលរួមតិចព្រោះមិញខ្ញុំមានប្រមិនស័ព្ទខ្ញុំក៏ទេចង់ចូលរួមរឿងផ្ញើលុយពីសិក្ខាមិញណាក៏តាមរឿងហ្នឹងគឺនៅក្នុងបណ្ដាញសង្គម Facebook គាត់ហ្នឹងមានច្រើនណាហើយមាន account មួយហ្នឹងគឺនៅក្នុងសុខាវណាហើយគឺតែងតែ post ពី information នៅក្នុង Facebook ហ្នឹងប្រាប់ថាគាត់មានលុយប៉ុណ្ណេះចង់ឲ្យប្រជាពលរដ្ឋខ្មែរដែលក្រីក្រអីអញ្ចឹងណាហើយគាត់ក៏ inbox មក account ផ្ទាល់ខ្លួន1 1 1 1សម្រាប់តែគាត់ផ្ទាល់ដែលគាត់តែមកឈ្មោះពុកខីមិញហ្នឹងក៏ទទួលបានដែរហើយគេប្រាប់ថាគឺគេមានលុយចំនួនប៉ុណ្ណេះដែលគេចង់ជួយប្រជាពលរដ្ឋខ្មែរណាដែលក្រីក្រអញ្ចឹងគឺសូមឲ្យយើងនឹងផ្ញើ account លេខកងធនាគារហើយនឹង address អាសាឋានយើងហ្នឹងណានៅក្នុងសក្ដិខ្មែរហ្នឹងទៅឲ្យគេនឹងបញ្ជូនលុយហ្នឹងមកហើយគាត់ថាល្បិចហ្នឹងគឺមានច្រើនណាប្រយ័ត្នចាញ់បោកហើយគាត់ថាដូចគ្នាមកអាចចំនួនទឹកលុយដែលគេគាត់ថានឹងផ្ញើគាត់ហ្នឹងណាគឺគេដាក់ថាគេឲ្យផ្ញើគាត់នឹង5លានចាហើយគាត់លុយតែ5លានដុល្លារគាត់នឹងថាបោកហ្មងលោកគ្រូក៏ស្ដាប់អីមិនយូរហើយមិនផ្ញើមកដល់15លានចាហើយគាត់ថាបន្តមកគាត់ប្រាប់គេវិញថាគាត់ក្រគាត់អត់ចង់តែពាក់ព័ន្ធអីអញ្ចឹងគាត់មិនដឹងរឿងផ្ញើរឿងអីអញ្ចឹងអត់អីមិនចានមកគាត់ទេហើយក៏បាត់ទៅគាត់ថានឹងប្រយ័ត្នចាញ់បោកគេកន្លែងហ្នឹងចាកណ្ដិកាមកចាលោកគ្រូសុំការជួយបកទៅរឿងសុខភាពវិញណាចាហ្នឹងឯងពីខាងលោកពូសិទ្ធិគាត់តាក់តងមកជួយរួមមកអញ្ចឹងគាត់ថាពាក់ព័ន្ធជាមួយនឹងក្រូម៉ូសូមលោកគ្រូគាត់ថាអរគុណដែលលោកគ្រូយករឿងហ្នឹងមកនិយាយព្រោះសំខាន់ខ្លាំងណាស់ដល់លឺណាគេចាស់យករឿងហ្នឹងមកនិយាយឯងគាត់ថាក្រូម៉ូសូមហ្នឹងគឺវានឹងរលាយបាត់នៅក្នុងរាងកាយរបស់យើងតាមអាយុកាលរបស់មនុស្សហើយជាពិសេសទៅទៀតហ្នឹងគឺអ្នកដែលបាត់ក្រូម៉ូសូមហ្នឹងខ្លាំងអត្រាអ្នកឆាប់បាត់ជាងគេហ្នឹងគឺអ្នកដែលជក់បរិយផឹកស្រាជាប្រចាំគឺរលាយបាត់ក្រូម៉ូសូមហ្នឹងហាក់អត់ងាយកើតឡើងមកវិញហ្នឹងហើយអូខេចាំបានថាវាកើតឡើងមកវិញគ្រាន់ថាបើសិនអ្នកដែលគាត់ញៀនប្រៃញៀនស្រាចឹងគាត់កើតឡើងមកវា stop ត្រឹមហ្នឹងអូមានតែដំណើរការទៅនិយាយទៅតើវាបាត់បង់ហើយគឺបាត់ហ្មងទីទៅ stem cell បន្តិចបងប្អូននៅក្នុង stem cell ក៏មានក្រូម៉ូសូមហ្នឹងដែរហើយអាក្នុង stem cell ហ្នឹងគឺវាមានអាទឹកដំបូងទឹកទី2ទឹកទី3ទឹកទី4បងប្អូនទៅចាក់ stem cell ឲ្យក្មេងចាក់ stem cell ដើម្បីការពារថ្លើមប្រមាត់បេះដូងអីទាំងអស់ដែលជឿគេឲ្យទៅចាក់ឲ្យមកមកជុលសត្វតា10000ដុល្លារបងប្អូនកុំភ្លេចថាវាមានអាទឹកទី1ទឹកទី2ទឹកទី3អាទឹកទី1នឹងក្រូម៉ូសូមវានៅពេញដល់អាទឹកទី2ទី3នឹងវាខ្សោយហើយតែយើងអត់ដឹងគេយកមួយណាមកចាក់ឲ្យយើងយើងមិនដឹងអាណាល្អអាណាលេខ1ដូច្នេះត្រូវតាទៅរកកន្លែងណាដែលជឿទុកចិត្តបានមិនសួរចាញ់និយាយ stem cell ក៏នាំគ្នាតែនាំគ្នាទៅចាក់ណាស្រួលមានលុយឲ្យចាក់ចាំអស់ទៀតហើយចាហ្នឹងហើយលោកគ្រូនេះសុំខមមិនមួយសិនលោកគ្រូពីខាងបងឈ្មោះសាន់សុយចាសាន់សុយឈ្មោះសាន់សុយនេះគាត់ប្រហែលគាត់ចង់និយាយថាអ្នកដែលគាត់ទទួលបានចំនួនហ្នឹងណាតែជាចំនួនខ្លាំងខ្លាយហ្នឹងណាលោកគ្រូ10000ដុល្លារអញ្ចឹងត្រូវបងឲ្យគេ150មុនចា20000ដុល្លារបងឲ្យគេ250មុន30000ដុល្លារបងឲ្យគេ350មុន40000ដុល្លារបងឲ្យគេ450 400
50មុននឹង 50,000 ដុល្លារហ្នឹងគឺបាយគេថា 150,000 មុនគាត់ថាគឺសិតតែនិយាយថាអញ្ចឹងណាលោកគ្រូស្ដាយគេចាគាត់នេះគាត់ថាខ្ញុំជួបប្រទេសរឿងដែរថ្មីគាត់មកអាងគាត់មកបោកចាយថាបងប្អូនម៉ែខ្ញុំជឿតែពេលអញ្ចឹងខ្ញុំណាស់ឃើញពាក្យសម្ដីគាត់និយាយប្រាប់ខ្ញុំមិញពេលខ្ញុំទទួលគាត់គាត់ថាអឺលឺអាហ្នឹង Facebook គេលេងច្រើនណាស់ខ្ញុំចាប់អារម្មណ៍ហ្មងហើយរបៀបខ្លាចអត់ហ៊ានប្រាប់ទេព្រោះអ្នកដែលទាលុយពីគាត់ហ្នឹងគឺតែងតែប្រាប់ថាខ្ញុំប្រាប់ណាគេឲ្យដឹងទៅប្រាប់ចាំដឹងចាខ្លាចគេប្លន់ខ្លាចអីបើមិនចឹងលុយហ្នឹងចាណែលោកគ្រូសុំខមមិនពីបងឈ្មោះសំឆំផៃនេះគាត់ថាមុននឹងស្លាប់ត្រូវធ្វើអ្វីដែលល្អល្អមានប្រយោជន៍ដល់សង្គមនិងគ្រួសារធម្មតាមនុស្សយើងកើតមកគង់តែស្លាប់ដូចតែគ្នាចាគ្មានអ្នកណាមកដែលចង់ជួបរឿងការចាស់ឈឺស្លាប់នោះទេហើយនឹងមួយទៀតគឺបងឈ្មោះខេនីខេនីគាត់ថា75ឆ្នាំត្រូវតែស្លាប់ទៅមនុស្សយើងជាធម្មតាអត់ទេ120បើស្ដាប់ ABC 120ចាបើស្ដាប់ ABC 120តែបើមើលតែសង្គមទូទៅឥឡូវនឹងខ្លាចតែម្ដង75ទៀតទូទៅហ្នឹងទូទៅមជ្ឈមភាគណាក្នុង65ប្រុសហើយនឹង72ស្រីចាអត់ដល់75ទេណាមជ្ឈមភាគបងប្អូនការទៅរៀងការប្រកួតបបកញ្ញាមហាសង្គ្រាមរបស់យើងវិញសួរថារង្វាន់ទី1 10,000 ដុល្លារចោះរង្វាន់រងរងមកប្រមាណអូយើងដឹងតែរង្វាន់លេខ1ណាយើងដឹងតែលេខ1ទេ10,000ដុល្លារចាសូមជម្រាបទៅដល់កូនកូនទាំងអស់ដែលចោះឈ្មោះចូលថ្ងៃនេះឲ្យដឹងថាយើងមានរងទាំងអស់10នាក់10នាក់ឋានៈស្មើគ្នាអត់មានណាគេលើណាអត់មានណាលើណាខមដឹងតែខ្ពស់ជាងគេហ្នឹងគឺលេខ1ភូមិ ABC ហ្មងចុះពីលេខ1មកគឺមាន10នាក់លេខ2ចាច្រឡំមិនហើយទាំង10នាក់ហ្នឹងអត់បានទទួលសូម្បីតែ1រៀល free តែគាត់បានទៅវិញមកបបពិសោធន៍បានអីពីយើងទៅវិញហ្នឹងអត់មានទៅវិញទេតែគឺជាប់មួយយើងហ្មងគីឡូ10នាក់ហ្នឹង10នាក់ហ្នឹងតាមប្រមាញ់10,000ទី2អូប្រឡងតរហូតប្រឡងតរហូតគីឡូ10នាក់ហ្នឹងតាមប្រមាញ់រង្វាន់10,000ទី2ប្រឡងហូតតែយើងប្រឡងរាល់ឆ្នាំនេះចម្រាញ់យកម្នាក់យក10,000ទៅទៅមិនមែនរាល់ឆ្នាំទេរាល់ខែអូយឬរាល់3ខែអត់ច្បាស់អាស្រ័យទៅលើបាតាន់គេគិតមិនគាត់មានឱកាសប្រឡងបានរាល់ខែអាច3ខែម្ដងអូយលុយមែនតែ10,000ទី2នឹងប្រហែលជាប្រើពេលយូរបន្តិចចាព្រោះយើងនឹងចាត់ការសម្ដែងរៀងរាល់សប្ដាហ៍ប្រឡងរៀងរាល់សប្ដាហ៍ដូច The Face របស់ប្រទេសថៃអញ្ចឹង The Face Thailand The Face Thailand ខ្ញុំចង់ឲ្យតែយើងអត់មានធ្វើដូចគេទេចាយកមានអត់យកតែណាធ្វើដូចគេស្មានតែ The Voice ឯហ្នឹងស្មានតែអត់ចាយលុយគេហ្នឹងត្រូវទិញកម្មសិទ្ធិទិញកំណត់គេធ្វើមើលខ្មែរយើងអត់កំណត់អើលុយ20 30ម៉ឺនទៅទិញកំណត់របស់គេមកហើយវិរៈកំណត់យើងមួយប៉ុណ្ណាណៃហើយនៅអូអញ្ចឹងនឹងត្រូវចាដូចជា10នាក់ទៀត11នាក់ទាំងអស់យើងប្រឡូកជាមួយនឹងសង្គមតទៅទៀតណាដើម្បីមានអេមតែមួយគឺការពៀសិទ្ធិរបស់នារីណាជប់ឲ្យបរោះគេមើងងាយយើងការពៀការកម្លាំងរបស់យើងស្មើនឹងបរោះកំណត់ខុសក្បាលរបស់យើងល្អជាងបរោះទៅទៀតណាយើងតស៊ូដើម្បីស្ត្រីទាំងអស់គ្នាហើយយើងនឹងមានអ្វីជាបន្តបន្ទាប់ទៀតចាប់ពីថ្ងៃនឹងតទៅតោះសូមប្រិមត្តចា៎លោកគ្រូសុំការជួយមួយសិនព្រោះមុនហ្នឹងគឺមានប្រិមត្តនេះសាប់យើងគាត់តាក់តមកគាត់ថារឿងដែរផលិតទៅលើក្រូម៉ូសូមដឹងថាអាយុប្រហែលត្រូវស្លាប់ហ្នឹងគាត់ថាគាត់ហ្នឹងគឺជាមនុស្សដែលខ្លាចមែនតើសូម្បីតែពេលទៅផលិតឈាមហ្នឹងលោកគ្រូក៏គាត់អត់ហ៊ានទៅផលិតដែរព្រោះគាត់ខ្លាចថាគាត់មនុស្សស្រីដែលតែអាយុ25ឆ្នាំហ្នឹងគាត់ថាគាត់ធ្លាប់មានដៃគូច្រើនហើយប្តីគាត់ឡើងពីនេះឯងហើយអញ្ចឹងពេលណាដែលគាត់ទៅផលិតហ្នឹងគាត់ថាខ្លាចតែមានហូបមានរោគអេឬក៏ជំងឺអីអញ្ចឹងណាគាត់ថាសម្រាប់ជំងឺតូចតាចហ្នឹងក៏គាត់ហ៊ានទៅផលិតដែរគាត់ខ្លាចគាត់ខ្លាចនឹងប្រឈមមុខណាលោកគ្រូទៅផលិតដែរគាត់ដឹងភ្លាមរក្សាភ្លាមជាភ្លាមចាគាត់ថាមូលហេតុដែលគាត់ខ្លាចហ្នឹងព្រោះដោយសារតែគាត់និយាយតាមគាត់ណាគាត់ថានៅស្រុកខ្មែរតែឆែកហើយឃើញហើយគឺអ
ត់ដែរប្រាប់យើងឬក៏លើកទឹកចិត្តយើងឯងភាកច្រើនគឺឲ្យយើងទៅទេឬក៏លឿនហត់មានអាការលើកទឹកចិត្តឬក៏ប្រាប់ថាត្រូវពយាអាយុជីវិតខ្លួនឯងរបៀបម៉េចហ៎អត់មានទេហើយគាត់ថាមិញគាត់នៅលើលោកគ្រូនិយាយថាដឹងតែស្លាប់ប៉ុន្តែអាចពយាអាយុជីវិតខ្លួនឯងបានហ្នឹងគឺគាត់ហត់តែចង់ដឹងហ្មងហត់តែចង់ទៅឆែកហ្មងថាគាត់មានអីខ្លះហើយសំណុកនឹងគាត់ការពីព្រោះបើសិនជានៅស្រុកខ្មែររបស់យើងគាត់ថាពេលដែលឆែកហើយគឺដឹងតែឈឺហើយហើយជួងកាប្រាប់យើងថាអត់លួនហ្នឹងហើយគឺអត់អត់ប្រាប់យើងថាវិធីថែទាំណាវិធីពយាហ្នឹងមិនអីចឹងហ្នឹងបានគាត់ខ្លាចគាត់ថាឥឡូវបើគាត់មានថ្ងៃណាគាត់មកមុនអឺពេលដែលយើងរៀបចំកន្លែងយើងហើយណានឹងឆែកហើយនឹងដុកទ័រតាវ៉ាន់នឹងប្រាប់យើងថាវិធីថែទាំខ្លួនយ៉ាងម៉េចដើម្បីឲ្យយើងព្យាបាលអំពីរោគភ័យទាំងឡាយពេលមិត្តដែលស្ដាប់គឺចង់ជម្រាបជូនអំពីរឿងទៅឆែកសុខភាពទៅនេះទៅនោះដូចជាទៅប្រពន្ធមានផ្ទៃពោះពីមួយខែពីរខែយើងត្រូវនាំប្រពន្ធរបស់យើងយកទៅផ្ញើពោះចា៎ផ្ញើពោះនៅមណ្ឌលសុខភាពហ្នឹងហើយចា៎ដល់ទៅអាកន្លែងពេទ្យដែលគេផ្ញើពោះហ្នឹងស្រាប់តែចេញមកវិញគេប្រាប់ថាកូនស្រីគេប្រាប់ថាកូនប្រុសគេប្រាប់អត់ស្គាល់ដឹងទេថាហ่าមិនទៅថតអាហ្នឹងមកអស់$10ហ្នឹងគេ4 5ឆ្នាំមុនគឺគេអត់ដឹងអីទាំងអស់ក្រៅពីទៅយកប្រពន្ធទៅផ្ញើពោះចេញមកវិញប្រពន្ធប្រាប់ថាកូនប្រុសឬកូនស្រីអត់មានគិតថាតែផ្ញើធ្វើយ៉ាងម៉េចដើម្បីការពារវីតាមីនអីឲ្យកូនញ៉ាំឲ្យកូនឯងញ៉ាំដើម្បីកូនល្អអីអត់អត់នេះគឺទៅមើលថាពោះហ្នឹងកើតមានកូនស្រីកូនប្រុសអស់$10អីចឹងណាគេអត់ឲ្យឆ្លោះទេអត់ឆ្លងងាយតិចឆ្លោះតិចឆ្លោះអានឹងវាមានបញ្ជូសកម្មណាមិនអត់ទេណាតោះតាទៀតអូលោកគ្រូនេះសំចាចូលរួមអូចាហ្នឹងហើយលោកគ្រូនេះតាំងព្រឹកមកចាហ្នឹងហើយនឹងអត់ទាន់អួយទេចាហ្នឹងហើយឥឡូវឲ្យខ្ញុំនិយាយមុនគឺបងសុគន្ធាឃីមចាគាត់ចូលខមមិនថាគាត់ជាអ្នកធ្វើការធនាគារលុយប្រមាណលានក៏ផ្ងើមកបានដែរឲ្យតែមានឯកសារគ្រប់គ្រាន់កុំចាញ់បោកគេចាហ្នឹងហើយណាតែគេដឹងទាំងអស់ណាបើថានាយាយយើងប្រិមិត្តរបស់យើងហាមហើយប្រាប់អស់ហើយអានឹងការបោកប្រាស់ទេណាបើគាត់មិនជឿក៏អត់នឹងធ្វើមិនដែរលុយដល់ថា2លានលុយដល់ថា2លានធ្វើមើលលុយនឹងកដាអត់មានន័យចាំបាយយកមកឲ្យខ្មែរយើង2លានណា200,000 ដុល្លារចង់មកនៅស្រុកខ្មែរចង់មកអីអីអីហ្នឹងគឺធ្វើយកលុយផ្ញើមកយ៉ាងស្រួលណាមិនចាំបាច់ទៅធ្វើលក្ខណៈតទេសតាសអញ្ចឹងទេចាំបាច់យុគនេះសម័យនេះមិនមែនស្រុកខ្មែរពលពតទេណាមែនតាតោះចាសុំការជួយមួយលោកគ្រូពីខាងបងស្រីដែលគាត់តាក់ទៅមកអូលោកគ្រូគាត់អាយុ23ឆ្នាំហើយគាត់ថាគាត់ក៏បានមកដាក់ពាក្យប្រឡងជាបេក្ខនារីបងមកកញ្ញាហាសង្គ្រាមតែគាត់អត់ប្រៀបឈ្មោះទេហើយគាត់ថាក៏ម្ដងតែគាត់មកដាក់ហ្នឹងគឺមែនគាត់ថាវាមិនសំខាន់ផ្ដោតទៅលើរង្វាន់$10,000ហ្នឹងទេតែគាត់ថាអីដែលគាត់មកដាក់ពាក្យជាមួយនឹង ABC ហ្នឹងគឺគាត់ចង់បង្ហាញចង់ឈ្នះចិត្តខ្លួនឯងថាគាត់ខ្លះហានអាចធ្វើវាបានអត់ហ្នឹងហើយអញ្ចឹងគាត់តាក់ទៅមកមួយលោកគ្រូហ្នឹងគាត់ប្រៀបចង់ប្រកាសទៅអ្នកផ្សេងទៀតដែលគាត់ហូបហៀងគាត់ថាមិនសំខាន់តែខ្លួនឯងស្អាតអ្នកខ្លះស្អាតហើយតែគាត់ថាមានអ្នកផ្សេងស្អាតជាងទៀតអញ្ចឹងទៅពេលអញ្ចឹងគាត់ហ៊ានមកគាត់ថាមកស្មើមកសាកសមត្ថភាពខ្លួនឯងសិនពេលដឹងថាយើងមិនខ្មិចអាហ្នឹងយើងស្រួលអភិវឌ្ឍខ្លួនឯងតទៅមុខទៀតហ្នឹងហើយគាត់សូមជម្រាបថាយើងអត់ដូចគេដូចយើងនេះភាពស្អាតបានត្រឹមតែ50ទេណាអូម៉ាម៉ាបន្ទូមាន100 100ហ្នឹងដែលស្អាតហ្នឹងបានត្រឹម50ទេណាបងប្អូនយល់ទេកានិកាបើយើងរាប់ស្អាតគឺបន្ទុកបានតែស្អាតបំផុតរបស់ការប្រកួតគឺបាន50វ៉ាវអញ្ចឹងនៅសល់50ទៀតនៅសល់50ទៀតលើសមត្ថភាពដល់លើស្អីផ្សេងទៀតលើវិញ្ញាសានេះគាត់ឆ្លងកាត់បានហ្នឹងហើយដូចជាទៅជិះសេះដូចជាទៅណែមានមនុស្សសម្ព័ន្ធជាមួយនឹងប្រិមិត្តរបស់យើងល្អតអ្នកគេការតអ្នកទៅនឹងហ្នឹងទៅដូចជាការស្ដែងអីផ្សេងទៀតការបញ្ចេញ IQ ការរកលុយគាត់តការកលុយអត់សំទោសណាយើងត្រូវការសាងសាលាដំណាក់ចាដូចចេះបបកញ្ញាគ្រប់គ្នាត្រូវតែចេះរកលុយចេះរកលុយនឹងមានន័យថាឲ្យគេបោះឲ្យខ្លួនឯងអាហ្នឹងយើងលក់$3អាហ្នឹងគឺការរកលុយរបស់បបកញ្ញាចាគឺមានការប្រណាំងប្រជែងគ្នាលក់សបត់ដោយបបកញ្ញាជាអ្នកលក់សបត់
ណាយើងឈរខ្លួនយើងបង្ហាញខ្លួនប្រម៉ូតខ្លួនឯងថាបទីនប្រជាប្រិយភាពដល់ការទិញកំប៉ុងដើម្បីសាងសមត្ថភាពខ្លួនយើងមានការចេះដឹងមានតិចនិចយ៉ាងណាដើម្បីប្រម៉ូតលក់សម្បត្តិឲ្យបានច្រើនបំផុតចា៎ឃើញអានឹងគឺ50ទៀត50ទៀតនឹងមានន័យថាវាមានអីចម្រោះនឹងអត់តាន់រៀបទេប៉ុន្តែគាត់ប្រាប់ថាមិនមែនតែស្អាតតែម្យ៉ាងហើយជាប់ទេ50ណាតើបយើងជំរុញរសាត់10នាក់ទុកឱកាសក្រោយដើម្បីប្រមាញ់យក10000ទី2ហើយបន្តមកយើងក៏ប្រមាញ់យក10000ទី3ទៀតរៀងរហូតទៅបើសិនណាជាប្រិមិត្តនៅគ្រប់គ្រងបើសិនណាជាបាត់បាត់បានចា៎ចា៎ឬមួយបាភ្នំអីផ្សេងផ្សេងគេឲ្យចាំបាភ្នំបាសាឡាណែឧបត្ថម្ភលោកគ្រូសុកសាឡាណែបាភ្នំចា៎បោះប្រិមិត្តអូមិនបានទេលោកគ្រូចា៎ឲ្យបាបានអូលោកគ្រូសម្រាប់ណាចា៎អីមកនេះស្ពតច្រើនណាស់មិនលេងសើចបាទបាននិយាយហើយខ្ញុំមើលមកអីនិយាយថ្ងៃនេះលោកគ្រូពីបងវិសាគាត់សុំខមមិនតិចគាត់ថារឿងបាក់លុយហ្នឹងគឺគាត់ធ្លាប់ជួបច្រើនហើយគាត់ធ្លាប់ចេះគេទៀតគាត់ថាចេះគេហ្នឹងមើលប្រជាជនខ្មែរហ្នឹងគឺល្ងងមែនដែរឲ្យអ្នកបោកសើសួរសួរសួរមែនគាត់ថាមែនអញ្ចឹងឯងហើយគាត់ធ្លាប់ពួកសួរពួកគេថាអ្នកឯងមានលុយច្រើនផ្ញើឲ្យខ្ញុំហើយចុះមកក៏ខន់តែថ្លៃសេវា200មិនក៏មិនញ៉ៃញ៉ៃណាបងប្អូនណាអូខេគាត់ទៅចេះគេអីដល់ខ້ອຍអារម្មណ៍ទេណាពួកអាហ្នឹងវាឲ្យជេរវាងុយសាយលើគេលោកគ្រូនេះពីខាងប្រិមត្តគាត់ផ្ញើមកកាន់ Pay គេគាត់ប្រាប់ថាមានវិធីសាស្ត្របោកតាមបាយោសាសនានិយមមកញ៉ៃគេនេះគាត់ចិត្តដល់ពេលត្រូវស្លាប់ហើយអញ្ចឹងគាត់មានលុយ2លានដុល្លារបោចាក់មកខាងប្រទេសយើងអីចឹងទៅអីចឹងហ្នឹងអូច្រើនហ្នឹងលក្ខណៈយ៉ាងមិញនឹងឈឺមិញនឹងឈឺចាមិញអាមួយប្រាប់តែខ្លួនឯងឈឺចង់មកនៅសុខខ្មែរឲ្យលឿនហើយចង់បោចាក់លុយអីដល់កុមារកំប្រីឲ្យសល់ប្រមាណដល់អ្នកយកអញ្ចឹងព័ត៌មានលម្អិតជួយផ្ញើកងធនាគារអ្នកទៅខ្ញុំអីចឹងទៅបោទេបងប្អូនហើយក៏អាងជាមួយពួកយើងថាបងប្អូនមិនមែនបងប្អូនទេហើយប្រមតាຕົកចិត្ត ABC តែមិនសួរព្រមប្រាប់ឲ្យលម្អិតទៀតជាប្រាប់ថាបងប្អូនគេប្រាប់ថាកុំឲ្យប្រាប់ខំការពីខំការពីតែខ្លួនឯងមិនមែនត្រូវគេបោទេចាតែយើងក៏ប្រាប់ថាយើងកំពុងតែត្រូវគេបោហើយចាអ៊ំសុក៏ខឹងយើងវិញទៀតគាត់ខឹងយើងវិញទៀតចាចាហ្នឹងហើយសម្រាប់ឲ្យលោកគ្រូសម្រាប់បន្តអញ្ចាហ្នឹងហើយអរគុណពីការវិធីអញ្ញាតសំពេសម្រាប់មកផ្លែសាំប្រិមិត្តស្ដាប់ឲ្យ VCI តាមដាននៅវគ្គក្រោយលេខទូរស័ព្ទទាំង4ខ្សែរបស់យើងគឺ010 012 070 2310និង087 23 23និង23ចាអរគុណតាដាមភេទជ្ជៈក្រូនសានជាភេទជ្ជៈបើកម្លាំងផលិតនៅប្រទេសកូរ៉េដោយរោងចក្រក្រុមហ៊ុន Hai Thai HTB ក៏ LTD ចាក្រូនសានគឺជួយបំបត្តិភាពនៅហត់និងភាពអស់កម្លាំងជួយកាត់បន្ថយភាពស្វឹងជួយបង្កើនស្មារតីនៅក្នុងការបើកបរនិងស្មារតីនៅក្នុងការរៀនសូត្រមានវីតាមីនជំនួយសុខភាពនិងបង្កើនធម៌ពើឲ្យរាងកាយមាំមួនខ្លាំងក្លាចាផ្សាំងបើលើកអ្នកចង់ពិសាភេទជ្ជៈបើកម្លាំងត្រូវតែពិសាក្រូនសានលេខទូរស័ព្ទតាក់ទងគឺ0889554098ចាអរគុណបន្តទៀតដល់បរិយហើយតិចលេខ3មានเวลาខ្លួននិងเวลาតដល់ល្អប៉ុណ្ណឹងល្អដែលសិលលំហែកាយអង្គហើយតាក់នឹងក្លឹបហាត់ប្រាណទីតាំងសិននៅតាមបណ្ដោយផ្លូវជាលេខ1ទៅមុខវិជ្ជាឡាយច្បាប់បរិយធានីភ្នំពេញតាក់ទងលេខទូរស័ព្ទគឺ0669ឬក៏0977600077 បរិយហើយតិចលេខ3ដើម្បីឲ្យដំណភាពនៃសុភមង្គលគ្រួសារអ្នកនិងអរគុណតដល់ខាងអូសេឡាតាក់រាធម្មជាតិ 100% អូសេឡាជួយកាត់បន្ថយកម្រិតជាតិអាស៊ីតនៅក្នុងរាងកាយជួយរក្សាសម្ពាធឈាមនិងចលនាបេះដូងជំរុញតដល់ការរីកលូតលាស់នៃឆ្អឹងកាត់បន្ថយកម្រិតជាតិអាស៊ីតផងដែរល្អសម្រាប់ការឆ្លងទៅដល់កូនដល់ទៅរួចលេខទូរស័ព្ទតាក់ទង0159844252អរគុណតដល់វិញហេងមានរៀបចំកម្មវិធីរបស់ឲ្យលោកអ្នកជំនួយនឹងការតុបតែងដែលល្អប៉ុណ្ណឹងនៅស៊ីវិល័យមានកង្ហារទឹកអំពូលភ្លើងម៉ាស៊ីនត្រជាក់និងបន្ទប់ទឹកឆ្លាតប៉ុនបន្ថែមលោកអ្នកអាចហៅលេខទូរស័ព្ទទៅកាន់0928168888និងអរគុណតដល់ខាងសេវាបញ្ញាឆាប់រហ័សរបស់ប្រេសនីកម្ពុជាមានដៃគូចែកចាយបញ្ញាទូទាំង25រាជធានីខេត្តក្រុងក្នុងប្រជាជនកម្ពុជានិងក្រៅប្រទេសរហូតដល់192ប្រទេសលើសកលលោកប៉ុន្តែបន្ថែមលោកអ្នកអាចចូលកាន់ទៅកាន់ website របស់ប្រេសនីកម្ពុជា www.cambodianpost.post ឬក៏លោកអ្នកចាក់តលេខទូរស័ព្ទ0800225555ប្រេសនីកម្ពុជាបានដល់គ្រប់គ្នាគ្រប់ទីកន្លែងហើយលោកអ្នកដែលគាត់ត្រូវការកម្មង់ទិញនៅក្របអាហារបាទតាន់ស៊ីង
nature ចាហើយតែបឋមដែរដែលការបឋមនេះក្នុងកម្មវិធីមកនេះអគុណតាប្រៃសនីកម្ពុជាចាសេវាចែកចាយបញ្ញាទូទាំងរាជធានីខេត្តក្រុងនិងនៅលើសកលលោកផងដែរប៉ុនបន្ថែមលោកអ្នកអាចហៅទៅកាន់លេខ1800 215555អគុណតាវិញហេងលេខទូរស័ព្ទតាក់តង0928188888អគុណតាបរិយហៅតែលោកស្រីលេខទូរស័ព្ទតាក់តង0697977600077បរិយហៅតែលោកស្រីដើម្បីដល់មកភិននៅសុភមង្គលគ្រួសារអ្នកនិងអគុណតាភេទចៈបើកម្លាំងក្រូនសានបើលោកអ្នកចង់ពិសាភេទចៈដែលបើកម្លាំងត្រូវតែជាក្រូនសានលេខទូរស័ព្ទតាក់តងគឺ0889554098ចាអរគុណលោកគ្រូសំសនួរមួយព្រោះមានបងស្រីក៏ទេមកក៏ថោថ្ងៃហ្នឹងគឺគាត់រៀងស្គមមិនលោកគ្រូតែលោកគ្រូថាតតហាត់ប្រានទៅបានអាអា3អាការហារំហើយក៏ថាបើគាត់ស្គមអញ្ចឹងណាគាត់ត្រូវតហាត់ប្រានទៀតអូហាត់ប្រានហាត់អូព្រោះគាត់ថាបើគាត់ហាត់ប្រានទៅវាដូចរបៀបម៉ាក់គាត់និយាយហៅស្គមមិនតហាត់ប្រានទៀតហើយចង់ឲ្យស្បែកទៅដប់ឆ្អឹងអីគេមានវិធីហាត់ប្រានរបស់គេអ្នកស្គមហាត់មិនធ្វើឲ្យរាងកាយមាំមួនប្រានចារៀនមធ្យម46ខ្លាំងណាចាស្តង់ដាអូដល់ពេលអាយុអាយុក្បែល30ខ្លាំង46ដដែលចាអែមមិនប៉ុន្តែបងប្អូនកុំភ្លេចថាអា46មុនហ្នឹងវាសិតតែសាច់ដុំវាសិតតែសាច់ល្អល្អតែអា46ក្រោយនេះវាសិតតែខ្លាញ់ញុកខ្លាញ់មួយណាត្រូវយល់ណា46ដដែលគេឲ្យបោះចកេះណាមិនមែន46ទេគេបោះចកេះបើចកេះវារីកធំជាងមុនមានន័យថារោគហើយណាដូចជាស្គមក៏ដោយ40ក៏ដោយត្រូវតែហាត់ប្រាណវាពោពេញតែដោយខ្លាញ់បើយើងអាចប្រមាណប្រាណតោះចាខ្ញុំសុំតិចអូខេប្រហែលគាត់តេតងមកហ្មងខ្ញុំសុំតិចក៏ចង់ចុំណាហើយចាំបាយមកខ្ញុំមិនធ្វើអញ្ចឹងបាយខ្លាំងមិនឲ្យគេនិយាយទេចាដល់ពេលខ្ញុំអត់ចេះយំអញ្ចឹងខ្ញុំដឹងអត់បានជ្រៅទេហ្នឹងហើយកាលាទី2តាហ្នឹងហើយពីប្រហែលគាត់សុំសួរតិចលោកគ្រូគាត់ថានិយាយរួមទៅគឺអាយុប្រហែលជាប្រមាណទៅបានដឹងថាអស់ក្រូម៉ូសូនហ្នឹងហើយបើអស់ទៅវាអាចចាញ់ជាការអ្វីខ្លះអញ្ចឹងគាត់ដឹងទៅទុនខ្សោយឲ្យដុកទ័រឆៃក៏អត់ដឹងរឿងឯណាគាត់ថាវាខ្សោយវាខ្សោយដើមបន្តិចហត់ធ្វើអីក៏ហត់ធ្វើអីក៏ហត់ហើយក៏ភ្លេចភ្លាំងសពគ្រប់បែបយ៉ាងអីដែលវាខ្សោយខ្សោយរឿងលើក្រែក៏ខ្សោយអីក៏ខ្សោយអាហ្នឹងគឺវាចិត្តដល់ពេលហើយណាដល់ប៉ែតឆែកមើលតម្លៃរបស់បេះដូងតម្លៃរបស់កូលេស្តេរ៉ុលអីវានៅរវាងលេខប៉ណ្ណេះដល់លេខប៉ណ្ណេះណាតែប៉ុណ្ណឹងឯងតើវាអត់ដុកទ័រសម័យថ្មីអត់ដឹងថាវាដល់ដំណាក់កាលទីប្រហែលហើយលូត្រាតែដេកទេហ្មងបានទៅប៉ែតប្រាប់ដល់ដំណាក់កាលចុងក្រោយហ្នឹងហើយចុងក្រោយបាទចុងក្រោយបាទអញ្ចឹងទី1ប៉ុណ្ណឹងឃើញផងតែបាទអូខេអានេះមែនតើអានេះមែនតើព្រោះតែមានមួយវាថែម2ថែម3មកហ្មងតើកើតរោគមួយវាថែម2ថែម3ជាបន្តបន្តជាសិស្សអស់លោកដែលទទួលទានថ្នាំមកតាំងពីក្មេងថ្នាំគីមីនឹងឯងណាបងបំផ្លាញអវយវៈដែលសំខាន់សំខាន់ក្នុងរាងកាយរបស់យើងជាពិសេសឈាមណាដែលប្រាប់ថាឲ្យទៅធ្វើ chelation ដើម្បីលាងជាតិលោហៈធ្ងន់ក្នុងឈាមឲ្យអស់អានឹងជួយបានច្រើនសាងក្រូម៉ូសូមរបស់យើងឲ្យបានវែងជាងមុនតោះយករឿងផ្សេងអីរឿងសុខភាពអត់លឺយ៉ាងម៉េចក៏កាលិកាចាចាចាលឺហ្នឹងហើយលោកគ្រូអ្នកកក់កងតែមកមុនហ្នឹងគាត់ថាអ្នកកក់អ្នកកក់កងអូកក់កងអូថាពីថ្ងៃសៅរ៍អាទិត្យនេះក៏ថាយាយទៅហ្នឹងគឺយាយច្បាស់ហ្នឹងគេនិយាយឆ្លោតហ្នឹងមែនចាណាចាលោកគ្រូហើយគាត់ថាអូយគាត់និយាយទៅតាំងពី ABC ទៅហើយមកគឺសវរស៊ីសពគ្រប់បែបយ៉ាងហ្មងអរគុណគាត់ណាចាហើយគាត់ប្រាប់ថាកាលពីមិនសោះមិញហ្នឹងមានខាងនេះខាងអាដាមមួយរូបហ្នឹងគាត់បាននាំក្រុមការងាររបស់គាត់ទៅឡើង71នាក់ហើយបោះតង់នៅហ្នឹងចឹងចានេះគឺលោកអាដាមទាសុខាហើយនឹងក្រុមការងារជូនក្មេងៗហើយនឹងបុគ្គលិកដែលគេហៅបរិយទីរក់ហើយនឹងបរិយកុមារជាតិ71នាក់ទៅបោះតង់ហើយទៅកេងនៅហ្នឹងទាទីហ្នឹងគឺទាអីទារក់ទាបាញ់អាយិតណែអូទេលោកគ្រូគាត់ឈ្មោះទាសុខាគឺយាតតាយាតរបស់ទាបាញ់
យល់មានតកុលទីនេះអត់សូវមានទេកំរយទៅលោកគ្រូទាអាដាំទាបាញ់មិនតកោតដាក់ស្អាណាលោកគ្រូមិនទាណាតដាក់ស្អាចាអូដូចនេះខ្ញុំបច្ចៈខ្ញុំបច្ចៈចាចាបងប្អូនទៅដាលេងកោះកងថ្ងៃទៅគេមកយប់ណាបើទៅដាលេងសមុទ្រពីព្រោះពេលយើងគេងលក់នៅឲ្យបឺតយកអូសូនសមុទ្រពេលដែលយើងគេងលក់នឹងដងហាំវិញវិញបងប្អូនថតវីដេអូមើលគ្នាឯងមិនដឹងអ្នកដែលប្តីប្រពន្ធយើងនៅចិត្តយើងដឹងថាពេលដែលដីលក់នឹងវាដងហាំវិញវិញណាអានឹងវាបឺតយកអូសូនពីសមុទ្រហើយបើសិនណាជាកន្លែងឃុំស្រេងវាអត់មានអូសូនតែឃុំស្រេងមានអូសូននេះហ្នឹងហើយដាទៅណែតែណែតែខាងមិត្តណាផងអើតែគាត់បានមានអូសូនចាបើអត់ហាត់ប្រានផងណាទៅហាត់ប្រានមកសមុទ្រដើម្បីឲ្យវាដកដង្ហើមមានសុខអីក៏បានណាហ្នឹងហើយធ្វើអីក៏បានណាចាហ្នឹងហើយសុំកកងសុំកកងព្រោះខ្ញុំស្រឡាញ់កកងចាចាអូលោកសុំទៅបានទេចាសម្រាប់ចៅសម្រាប់ប្រសិនប្រមាណស្ដាប់ឲ្យវាទីផ្នែកលេខផលិតផលសុខភាពសឹងអូយហេតុទឹកមាត់098 223 223អត់ទេលោកគ្រូអត់ទេចា098 223 223សុំទៅសម្រាប់ឆ្លងណាចាในชีวิตผมมีหลายบทบาทครับแต่ผมก็ไม่ลืมที่จะดูแลตัวเอง